លោក Donald Trump បានប្រកាសក្តាំងថាលោកនឹងហៅទូរស័ព្ទនៅថ្ងៃស្អែកទៅកាន់មេដឹកនាំថៃនិងកម្ពុជាដើម្បីបញ្ឈប់សង្គ្រាមនេះឆ្លើយតបនឹងដំណឹងនេះលោកអនុទីនបាននិយាយដោយជជែកថាលោកមិនខ្លាចទណ្ឌកម្មសេដ្ឋកិច្ចអាមេរិកទេនិងបានប្រកាសថាបញ្ហាចំនួនជាមួយកម្ពុជាគឺជារឿងអធិបតេយ្យភាពដាច់ដោយឡែកដែលមិនអាចយកទៅចរចាឬទទួលការបង្គាប់បញ្ជាពីបរទេសសម្ដៅលើលោក Trump បានឡាយការវិភាគហេតុអ្វីអនុទីនទៅមិនរួចដោយដែលបានលើកឡើងថាអនុសន្តិមិនរួចហើយគឺត្រឹមត្រូវណាស់ការដែលលោកហ៊ានបដិសេធលោក Trump គឺជាកំហុសដ៏ធំការប្រឆាំងមហាអំណាចប្រព័ន្ធផ្សព្វផ្សាយ Fresh News និង Bloomberg បានវិភាគថាបើទោះជាអនុទីនបដិសេធមិននិយាយទូរស័ព្ទឬនិយាយកាត់ផ្តាច់ទំនាក់ទំនងក៏អាមេរិកនៅតែអាចដាក់ទណ្ឌកម្មសេដ្ឋកិច្ចអាមេរិកឬការសង្កត់តាមរយៈស្ថាប័នហិរញ្ញវត្ថុអន្តរជាតិបានដែរនយោបាយប្រជាប្រធុទីអ្នកវិភាគមើលឃើញថាលោកអនុទីនគ្រាន់តែធ្វើជាខ្លាំងដើម្បីទាក់ទាញសម្លេងឆ្នោតពីក្រុមអ្នកជាតិនិយមថៃសម្រាប់ការបោះឆ្នោតខាងមុខប៉ុណ្ណោះប៉ុន្តែជាក់ស្ដែងសេដ្ឋកិច្ចថៃមិនអាចរស់បានទេបើមើលគ្មានអាមេរិកសរុបមកលោកអនុទីនកំពុងលេងល្បែងដែលខ្លួនឯងនឹងចាញ់ការបដិសេធសម្លើរបស់លោក Trump នឹងធ្វើឲ្យលោក Trump ខឹងនិងអាចនឹងឈានដល់ការប្រកាសទណ្ឌកម្មធ្ងន់ធ្ងរថ្ងៃក្រោយលោក Trump ទូរស័ព្ទទៅថៃឈប់ប្រើ F-16 ភ្លាមបើមិនចង់ឲ្យខ្ញុំកាត់ផ្តាច់ GSP ប្រព័ន្ធអនុគ្រោះពន្ធនិងដំឡើងពន្ធ 100% លើឡាននិងគ្រឿងអេឡិចត្រូនិកដែលថៃនាំមកអាមេរិកទេផលវិបាកគ្រាន់តែដំណឹងលេខការហៅទូរស័ព្ទនេះចេញផ្សាយផ្សារហ៊ុនថៃនឹងធ្លាក់ដល់កម្រិត0 Total Crash ពីព្រោះអ្នកវិនិយោគខ្លាចពន្ធរបស់ Trump បំផុតដែលធ្វើឲ្យរដ្ឋាភិបាលរបស់លោកអនុទីនដួលរលំកាន់តែលឿនទៀតផងលោកអនុទីននាយករដ្ឋមន្ត្រីថៃកំពុងព្យាយាមពន្យាពេលទទួលទូរស័ព្ទលោក Trump មិនមែនដោយសារគាត់ថ្លង់ទេប៉ុន្តែដោយសារគោលដៅយោធាមិនទាន់សម្រេចជំហានទី1ប្រើកម្លាំងបុកសម្រុកយកតំបន់យុទ្ធសាស្ត្រដូចជាតំបន់ 4.6 គីឡូម៉ែត្រការ៉េឬប្រាសាទឲ្យបានសិនជំហានទី2ជីកលេនដ្ឋានរៀបចំកាំភ្លើងធំនិងដាក់ទ័ពឲ្យរឹងមាំនៅទីតាំងនោះ Consolidate Position ជំហានទី3ពេលត្រួតត្រាជាប់ហើយទើបលើកទូរស័ព្ទនិយាយជាមួយលោក Trump ថាអូខេឥឡូវយើងយល់ព្រមឈប់បាញ់ហើយភារីហានិភ័យសម្រាប់កម្ពុជាគឺអន្ទាក់នៃបទឈប់បាញ់ The Ceasefire Trap នៅក្នុងប្រវត្តិសាស្ត្រសង្គ្រាមជាច្រើនដូចជានៅកូរ៉េឬអ៊ីស្រាអែលខ្សែបន្ទាត់ឈប់បាញ់ច្រើនតែคล้ายទៅជាព្រំដែនថ្មីប្រសិនបើលោក Trump បង្គាប់ឲ្យឈប់បាញ់នៅកន្លែងដែលអ្នកកំពុងឈរខណៈដែលទ័ពថៃកំពុងឈរនៅដីកម្ពុជានោះមានន័យថាខ្មែរនឹងបាត់បង់ដីនោះជារៀងរាល់ថ្ងៃថៃនឹងប្រឡែថាយើងគោរពលោក Trump យើងមិនដកថយទេយើងគ្រាន់តែឈប់បាញ់តើកម្ពុជាត្រូវធ្វើយ៉ាងណាដើម្បីកំភ្លេចក្រុមលួងនេះដើម្បីកុំឲ្យសេណារីយ៉ូកម្ពុជាត្រូវតែអនុវត្តយុទ្ធសាស្ត្រតប3ចំណុចជាបន្ទាន់មុនពេលលោក Trump ចេញមុខអន្តរាគមន៍ការបដិសេធបទឈប់បាញ់តែមានលក្ខខណ្ឌចាញ់ No ceasefire without withdrawal រដ្ឋាភិបាលកម្ពុជាត្រូវប្រកាសប្រាប់លោក Trump និងពិភពលោកឲ្យច្បាស់ថាយើងនឹងមិនអាចទទួលបទឈប់បាញ់ដាច់ខាតដរាបណាមានស្បែកជើងកងទ័ពថៃសូម្បីតែមួយជំហៀងនៅលើទឹកដីកម្ពុជាឡើយត្រូវទាមទារឲ្យមានការដកទ័ពទៅទីតាំងដើម Status quo antebellum ជាលក្ខខណ្ឌដាច់ខាតមុនពេលចូលតុចរចាយុទ្ធសាស្ត្រដេកក្តាយ Scorch Earth Denial of Area ប្រសិនបើថៃចូលមកកាន់កាប់តំបន់ណាមួយកម្ពុជាមិនត្រូវទុកឲ្យពួកគេជីកលេនដ្ឋានបានសុខទេត្រូវប្រាយកំភ្លើងធំនិង BM21 បាញ់គ្រប់ដំណប់តំបន់នោះឥតឈប់ឈរដើម្បីកុំឲ្យពួកគេរៀបចំទីតាំងរឹងមាំបាន Make the occupation too costly ការទូទាត់ឆ្លាតវៃមានសេណារីយ៉ូត្រាស់ចរានកើតឡើងកម្ពុជាត្រូវប្រាប់លោក Trump ថាឯកឧត្តមប្រធានាធិបតីលោកអនុទីនគន្ទង់តែលេងសើចនឹងសម្ដីរបស់លោកហើយលោកមិនព្រមឈប់ភ្លាមទេពីព្រោះគាត់ចង់លួចដីសិនសូមលោកដាក់សម្ពាធឲ្យគាត់ដកទ្រព្យភ្លាមបើមិនចង់ឲ្យកិត្តិយសលោកធ្លាក់ចុះទៀតប្រើចិត្តសាស្ត្រឲ្យលោក Trump ខឹងនឹងថៃដែលហ៊ានប្រើល្បែងនេះ